ជម្រាបសួរខ្ញុំបាទពិសិដ្ឋស្ថាបនិករបស់ PM Leadership ហើយខ្ញុំគឺជាបុគ្គលម្នាក់ដែលមានចិត្តស្រឡាញ់នៅក្នុងការផ្ដល់នៅការជួយជ្រោមជ្រែងជួយដល់រងសិស្សបងប្អូនដែលគាត់គឺជាម្ចាស់ជីវកម្មសហគ្រិនហើយពិសេសអ្នកដែលមានតំណែងថ្នាក់ខ្ពស់នៅក្នុងក្រុមហ៊ុនកន្លងមកដើម្បីឲ្យពួកគាត់ទទួលបានភាពជោគជ័យច្រើនជាងមុនទទួលបានប្រាក់ចំណូលច្រើនជាងមុនហើយនៅពេលបច្ចុប្បន្នខ្ញុំគឺជាអ្នកបង្កើតកម្មវិធី2បាទទី1គឺ Mastery 2.0 ហើយទី2គឺ YouTube 2.0 បាទនៅពេលរាត្រីនេះស្វាគមន៍មកកាន់កម្មវិធី Coaching ជាមួយនឹងពិសិដ្ឋខំដែលខ្ញុំនឹងផ្ដល់ជូននៅប្រធានបទដោយការពីម្សិលមិញដែលខ្ញុំនឹងនិយាយអំពីយុទ្ធសាស្ត្រនៅក្នុងការរត់គេចចេញអំពីភាពក្រីក្របាទហើយប្រធានបទនេះផងដែរក៏ជាប្រធានបទមួយដែលត្រូវបានសម្ភាសន៍បាទជាមួយនឹងកសែត Laurent បាទកសែតទស្សនីទស្សនាបដី Laurent ដែលគាត់នឹងធ្វើការចុះផ្សាយក្នុងពេលឆាប់ឆាប់បាទហើយនៅពេលនេះដែរដើម្បីឲ្យខ្សែវីដេអូនេះបានដល់ដៃទៅដល់លោកសិស្សបងប្អូនយើងច្រើនច្រើនបាទខ្ញុំបានលើកទឹកចិត្តឲ្យអស់លោកសិស្សបងប្អូនយើងសូមជួយ click share ដើម្បីឲ្យខ្សែវីដេអូនេះមានឱកាសនៅក្នុងការទទួលបាននៃការជួយជ្រោមជ្រែងក៏ដូចជាទស្សនាបានច្រើនច្រើនពីបងប្អូនយើងបាទអញ្ចឹងបើសិនជាលោកសិស្សបងប្អូនបានแชร์រួចហើយសូមកុំភ្លេចបាទជួយផ្ដល់សញ្ញាមេដៃឬក៏សញ្ញាបេះដូងបាទអូខេនៅថ្ងៃនេះអ្វីដែលខ្ញុំនឹងផ្ដល់ជូនគឺជាផ្នែកទី2បាទនៃកម្មវិធីរបស់យើងតកាលពីម្សិលមិញដែលយើងនឹងនិយាយអំពីយុទ្ធសាស្ត្រក្នុងការរត់គេចចេញអំពីភាពក្រីក្រដែលគឺជាប្រធានបទមួយកំពុងតែមានការពេញនិយមបាទចាប់ចិត្តពីអរលោកសិស្សបងប្អូនយើងបាទក្នុងពេលនេះដែរខ្ញុំលើកទឹកចិត្តអរលោកសិស្សបងប្អូនយើងបើសិនជាមានសៀវភៅប៊ិចនៅក្បែរបាទសូមកាន់សៀវភៅប៊ិចដើម្បីកត់ត្រាទុកបាទខ្ញុំសប្បាយចិត្តនៅពេលដែលខ្ញុំជួបបងប្រុសហើយមនុស្សជាច្រើនបាទអ្វីដែលខ្ញុំលើកទៅទីនេះគឺបងប្រុសម្នាក់ដែលគាត់មាន business មួយលក្ខណៈជា micro finance ដែលនៅពេលដែលគាត់ជួបខ្ញុំគាត់បាននិយាយថាពីមុនមកគាត់តែស្គាល់ខ្ញុំទេប៉ុន្តែគាត់ស្គាល់ខ្ញុំតាមរយៈ YouTube បាទនៅពេលដែលគាត់អាននៅពេលដែលគាត់ទស្សនាខ្សែវីដេអូរបស់ខ្ញុំដែលខ្ញុំបានចែករំលែកជាបន្តបន្តទៅតាមប្រព័ន្ធ YouTube របស់ខ្ញុំគាត់បានធ្វើការកត់ត្រាទុកកត់ត្រាទុករួចហើយគាត់បានសរសេរនៅលើកណ្ដាស់ហើយបិទនៅលើជញ្ជាំងបាទគាត់បិទនៅលើក្បាលដំណេកដោយសារអ្វីដែលគាត់ទទួលបានចេញអំពីការបែងចែករបស់ខ្ញុំធ្វើឲ្យគាត់មានការផ្លាស់ប្ដូរជីវិតរបស់ពួកគាត់បាទទាំងនៅក្នុងក្រុមហ៊ុនរបស់គាត់ទៅនៅក្នុងក្រុមគ្រួសាររបស់គាត់បានអញ្ចឹងអ្នកដែលមានឱកាសនៅក្នុងការចូលរួមសិក្សារៀនសូត្រជាមួយខ្ញុំផ្ទាល់ក្តីបាទតាមរយៈ YouTube ក្តីតាមរយៈ Facebook Live ក្តីបាទខ្ញុំលើកទឹកចិត្តឲ្យអរុងសិស្សបងប្អូនយើងបាទ take notes បាទកត់ត្រាទុកនៅចំណុចសំខាន់សំខាន់ដែលខ្ញុំនឹងផ្ដល់ជូនបាទយសារអ្វីដែលខ្ញុំផ្ដល់ជូនមានអត្ថប្រយោជន៍ដល់ជ្រាលជ្រៅសម្រាប់អរុងសិស្សបងប្អូនយើងបាទពិសេសបាទអ្នកដែលមានចិត្តចង់ក្នុងការចាប់ផ្ដើមអាជីវកម្មនៅបងប្អូនយើងដែលកំពុងតែគ្រប់គ្រងក្រុមហ៊ុនអាជីវកម្មបាទហើយជាថ្មីម្ដងទៀតដោយសារតែនៅពេលនេះមានបងប្អូនយើងកាន់តែច្រើនហើយបានចូលរួមនៅក្នុងការទស្សនាខ្សែវីដេអូនេះបាទខ្ញុំលើកទឹកចិត្តឲ្យអស់លោកសិស្សបងប្អូនយើងសូមជួយបាទជួយ click share បាទជួយរួមគ្នាបាទសហការគ្នាបាទសហការគ្នា high five រួមគ្នាដើម្បីយើងជួយធ្វើនៅអំពើល្អមួយក្នុងនាមយើងជាពលរដ្ឋខ្មែរក្នុងនាមយើងជាពលរដ្ឋកម្ពុជាដើម្បីយើងសហការក្នុងការជួយផ្ដល់នូវព័ត៌មានផ្ដល់នូវចំណេះដឹងតាមលទ្ធភាពដែលយើងអាចធ្វើទៅបានបាទបែងចែកបទពិសោធន៍ទៅដល់បងប្អូនយើងឲ្យបានច្រើនច្រើនបាទ
អ្វីដែលយើងធ្វើឲ្យយើងសប្បាយចិត្តបំផុតគឺការចែករំលែកការជួយអ្នកដទៃបាទនោះហើយគឺជាគោលដៅចុងក្រោយបំផុតរបស់មនុស្សបាទយើងឃើញអ្នកដែលគាត់មានលុយច្រើនច្រើនបាទមហាសភ័យលើសកលលោកបាទទោះបីអ្នកអង្គការលោកអង្គការនៅស្រុកខ្មែររបស់យើងគាត់ចូលរួមក្នុងការជួយសង្គមបាទបងប្អូនជីដូនជីតារបស់យើងយាយតាបាទពុកម្ដាយរបស់យើងនៅពេលដែលគាត់ចាស់ទៅគាត់រលួយបានសល់បាទគាត់ជួយចិត្តធ្វើបុណ្យបាទអញ្ចឹងនៅពេលនេះបាទអំពើល្អយើងអាចចាប់ផ្ដើមនៅពេលឥឡូវនេះបាទនៅពេលនេះបានតាមរយៈការ click share នៅខ្សែវីដេអូដែលខ្ញុំនឹងបែងចែកដោយសារនេះគឺជាចំណែកមួយដែលយើងអាចចូលរួមជួយដល់ការអភិវឌ្ឍស្រុកទេសរបស់យើងតាមរយៈការអភិវឌ្ឍខ្លួនឯងនិងជួយដល់អ្នកដទៃបាទហើយសម្រាប់លោកស្រីបងប្អូនយើងអាចសហការជាមួយខ្ញុំដោយធ្វើនៅកិច្ចការតូចមួយគ្រាន់តែ click share បាទលោកស្រីបងប្អូនយើងនឹងចូលរួមក្នុងការធ្វើអំពើល្អបានបាទអូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅពេលនេះបាទអរគុណច្រើនសម្រាប់ការ comment បាទបាទយាក្រិយាបាទលោកសុខណាបាទឌួងថៅរៈបាទបញ្ញាបាទសុគីស៊ីមរៀបបាទអូខេស៊ីមរៀបយើងនឹងមានកម្មវិធី cash flow ដោយក្រុមការងាររបស់យើងនៅទីនោះបាទអ្នកដឹកនាំក្លឹបរបស់យើងគឺលោកសំអូនគាត់នឹងធ្វើការដឹកនាំក្លឹបនៅស៊ីមរៀបហើយយើងមានលោករចនាបាទបងប្អូនរចនាដែលគាត់កំពុងតែធ្វើការដឹកនាំក្លឹបបាទ Cash Flow Club Cambodia នៅកូរ៉េបាទអញ្ចឹងគាត់កំពុងតែធ្វើការជួយសម្របសម្រួលដល់បងប្អូនយើងមានឱកាសក្នុងការសិក្សារៀនសូត្របាទបាទម្សិលមិញអ្វីដែលខ្ញុំមើលឃើញថានៅពេលដែលខ្ញុំសួរថាតើមូលហេតុអីខ្លះដែលធ្វើឲ្យមនុស្សទទួលនៅភាពក្រីក្របាទឬក៏មូលហេតុអីខ្លះដែលធ្វើឲ្យមានភាពក្រីក្រខ្ញុំឃើញថាអ្វីដែលបងប្អូនបានចូលរួមចំណែកនៅក្នុងការផ្ដល់ជាមតិយោបល់បាទគឺថាច្រើនមែនទែនហើយអ្វីដែលសំខាន់ខ្ញុំឃើញថាចំណុចរួមមួយគឺតកតងជាមួយនឹងហាក់ដូចជាអសូវនិយាយរឿងលុយបាទហើយវាជាការពិតបាទជាការពិតភាពក្រីក្រវាកើតឡើងដែលអ្វីដែលខ្ញុំបានសិក្សារៀនសូត្រហើយខ្ញុំជួបផ្ទាល់បាទហើយអ្វីដែលលោកសិស្សបងប្អូនយើងបានបែងចែកដោយសារយើងសុទ្ធសឹងជាឆ្លងកាត់នៅការលំបាកហើយតាមរយៈការសិក្សារៀនសូត្រពីអ្នកនៅស្រុកក្រៅបាទអត់ទៅជាមនុស្សយើងឆ្លងកាត់ការលំបាកយើងឆ្លងកាត់ក្តីសុបាយរីករាយបាទអញ្ចឹងមូលហេតុសំខាន់ដែលយើងបានបែងចែកគ្នាការពីម្សិលមិញខ្ញុំសូមលើកយកចំណុចសំខាន់បាទទី1អ្វីដែលសំខាន់ដែលធ្វើឲ្យយើងក្រនោះគឺការក្រនៅក្រគំនិតបាទក្រគំនិតហើយតកតងជាមួយនឹងទម្លាប់ឬក៏គេហៅថាមានទម្លាប់ខ្ជិលច្រអូសដែលយើងម្សិលមិញយើងចែករំលែកគ្នាបាទខ្ជិលបាទហើយតកតងជាមួយនឹងក្រយើងក្រញៀតបាទឬក៏ការទំនាក់ទំនងបាទការទំនាក់ទំនងដោយសារការទំនាក់ទំនងគឺជាឱកាសមួយដែលផ្ដល់ឲ្យយើងនៅឱកាសមកដល់ពេលដែលយើងស្គាល់មនុស្សច្រើននៅពេលដែលយើងមានទំនាក់ទំនងល្អយើងមានញាតិល្អវាគឺជាឱកាសមួយដែលយើងអាចកសាងនៅត្រកសម្បត្តិបានហើយបន្តមកទៀតអ្វីដែលគ្នាយើងបានចែករំលែកការពីម្សិលមិញពាក់ព័ន្ធជាមួយនឹងបាទយើងមានក្រគំនិតយើងមានក្រដោយសារតែយើងមានភាពខ្ជិលបាទចំណេះដឹងបាទម្សិលមិញយើងបានបែងចែកចឹងថ្ងៃនេះខ្ញុំសូមរំលឹកឡើងវិញអ្វីដែលយើងបាននិយាយគ្នាការពីម្សិលមិញតាមរយៈ Facebook Live ភាគទី1នៃប្រធានបទដែលយើងនិយាយថាយុទ្ធសាស្ត្រដើម្បីរត់គេចចេញអំពីភាពក្រីក្របាទអញ្ចឹងតើអននេះគឺជាអ្វីមួយដែលយើងបានជជែកគ្នាការពីម្សិលមិញតាមរយៈការឆ្លើយឆ្លងគ្នាទៅវិញទៅមក
ហើយជាថ្មីម្ដងទៀតក៏ខ្ញុំសូមអរគុណដល់បងប្អូនយើងដែលបានជួយនៅក្នុងការផ្ដល់នៅចំណេះដឹងផ្ដល់នៅបទពិសោធន៍ចែករំលែកតាមរយៈការផ្ដល់នៅ comment ហើយខ្ញុំសូមលើកទឹកចិត្តឲ្យលោកសិស្សបងប្អូនយើងបាទបន្តនៅក្នុងការជួយតាមរយៈការផ្ដល់នៅ comment បាទអញ្ចឹងនៅថ្ងៃនេះខ្ញុំនឹងផ្ដល់ជាយុទ្ធសាស្ត្រមួយចំនួនដែលខ្ញុំមើលឃើញថាវាគឺជាចំណាយមួយដ៏សំខាន់ដែលជួយយើងឲ្យទទួលបាននូវភាពជោគជ័យពិសេសទទួលបាននូវភាពរីកចម្រើនភាពមានបាននៅក្នុងជីវិតរបស់យើងបាទដែលទាំងអស់នេះគឺជាអ្វីមួយដែលខ្ញុំអនុវត្តខ្លួនឯងអ្វីមួយដែលខ្ញុំមើលឃើញថាអ្នកដែលជោគជ័យគាត់បានធ្វើបាទហើយមិនមានន័យថាអ្វីដែលខ្ញុំអនុវត្តខ្ញុំទទួលបានអ្វីដែលខ្ញុំទទួលបានហើយអស់លោកសិស្សបងប្អូនយើងយកទៅអនុវត្តបានប្រហែលខ្ញុំមិនមែនទេបាទជារឿយរឿយនៅពេលដែលខ្ញុំចែករំលែកទៅដល់អស់លោកសិស្សបងប្អូនយើងបាទអ្នកខ្លះគាត់យកទៅគាត់អនុវត្តគាត់ទទួលបានលឿនជាងខ្ញុំរហូតដល់20 30ដងទៅតាមប្រភេទអាជីវកម្មទៅតាមការផ្ដោតរបស់យើងបាទសម្រាប់ខ្ញុំអ្វីដែលជាការផ្ដោតរបស់ខ្ញុំសេចក្តីស្រឡាញ់របស់ខ្ញុំគឺការសិក្សារៀនសូត្ររៀនហើយយកមកអនុវត្តបាទអនុវត្តហើយឃើញថាអ្វីដែលល្អយើងយកទៅប្រហាក់ប្រហែលអ្នកដទៃហើយកន្លែងខ្លះដោយសារតែអ្វីដែលខ្ញុំចេះអ្វីដែលខ្ញុំដឹងដោយសារតែវាទៅតាម industry អូម៉ាថាចំណេះដឹងខ្លះវាស្របជាមួយនឹង financial industry ឧទាហរណ៍ដូចជា banking microfinance បាទចំណេះដឹងខ្លះដែលខ្ញុំយកមកវាស័ក្តិសមជាមួយនឹងវិស័យផ្នែកវិទ្យាសាស្ត្រផ្នែកពេទ្យសុខាភិបាលបាទចំណេះដឹងខ្លះតកតជាមួយនឹងវិស័យបដិសណ្ឋារកិច្ចអញ្ចឹងជួនកាលខ្ញុំអាចយកមក apply បាននៅក្នុង business របស់ខ្ញុំប៉ុន្តែនៅពេលដែលខ្ញុំយកទៅចែករំលែកទៅឲ្យបងប្អូនអស់លោកស្រីយើងបាទគាត់យកទៅប្រើការបានឧទាហរណ៍ដូចជាមានបងប្រុសម្នាក់ដែលគាត់មកចូលនៅក្នុងកម្មវិធី Cash Flow Club Cambodia គាត់ចូល2ដងគាត់អាចមានលទ្ធភាពចាប់ផ្ដើមសន្តាគារបានទី1បានមកកន្លែងដែលមិនចាំបាច់ប្រើដើមទុនខ្លួនឯងតាមរយៈការធ្វើការសហការដែលខ្ញុំតែងតែប្រើពាក្យកាត់នោះគឺ JV បាទ JV គឺ Joint Venture បាទអញ្ចឹងវាអាស្រ័យទៅលើយើងថាយើងនៅណាដូចcomment ឬក៏ link ដែលខ្ញុំ share នៅខាងក្រោមនេះបាទមានបងប្រុសរិទ្ធមែនស្រីបាទដែលគាត់ចូលនៅក្នុងកម្មវិធី YouTube Panyo របស់ខ្ញុំរយៈពេល1ខែក្រោយមកបាទគាត់ទិញក្រុមហ៊ុន franchise មួយហើយបន្តមកទៀតគាត់ទិញដីបានប្រហែលជា12ហិកតាតាមរយៈការបាទស្ទុះស្ទានៅក្នុងការស្វែងរកយុទ្ធសាស្ត្រល្អល្អដើម្បីគាត់ដោះស្រាយដើម្បីទទួលបាននៅឱកាសថ្មីថ្មីឱកាស businesshybrid business របស់គាត់បាទហើយមានអ្នកខ្លះគាត់ចូលមក cash flow YouTube ផាន់អូបន្តគាត់ប្រីសាខា business របស់គាត់បានអញ្ចឹងអ្វីដែលខ្ញុំបែងចែកនៅទីនេះបាទស័ក្តិសមបំផុតសម្រាប់អស់លោកសិស្សបងប្អូនយើងហើយមានន័យថាអខ្ញុំចង់បានមួយឆ្នាំ10 20 30លានឬក៏មួយឆ្នាំ20 30ម៉ឺនបាទជាយុទ្ធសាស្ត្រដែលខ្ញុំបែងចែកទៅថាជាអសមស្របបាទមិនមែនមានន័យថាអញ្ចឹងទេបាទស្អាយទៅលើយើងថាតើយើង commit នៅក្នុងការយកទៅប្រើប្រាស់បានល្អប៉ុណ្ណាហើយយើងប្រើប្រាស់នៅក្នុងវិស័យអីឧទាហរណ៍ដូចជាបងប្អូនយើងខ្លះគាត់ប្រើប្រាស់នៅក្នុងវិស័យ real estate បាទអញ្ចឹងអ្នកខ្លះគាត់ close deal មួយ deal គាត់បានរហូតដល់2លាន3លានអញ្ចឹងវាអាស្រ័យបាទហើយអ្នកខ្លះគាត់យកទៅមិនថាគាត់យកទៅ apply នៅក្នុងវិស័យលក់បន្ទប់សន្តាគារអញ្ចឹងមកបន្ទប់សន្តាគារមួយគាត់លក់បាន20 30អញ្ចឹងដល់ពេលគាត់អ្នកខ្លះគាត់លក់ផ្ទះមួយគាត់លក់បាន20ម៉ឺន30ម៉ឺនអញ្ចឹងវាអាស្រ័យទៅលើតើតើយើងយកទៅ apply ក្នុង industry អីបាទអញ្ចឹងហើយលទ្ធផលมันអាចប្រៀបធៀបគ្នាបានទេដោយសារតែមនុស្សផ្សេងគ្នា
យុទ្ធសាស្ត្រតែមួយក៏ដោយតែមនុស្សផ្សេងគ្នាកលសាផ្សេងគ្នា industry ផ្សេងគ្នាអមថាអ្នកខ្លះគាត់លក់ឡានដូចគ្នាបាទឡានមួយអមថា Highlander បតាក់អញ្ចឹងទៅតម្លៃ10000ជាង20000ប៉ុន្តែម្នាក់ទៀតក៏លក់ឡានដែរប៉ុន្តែក៏លក់ Range Rover បាទក៏លក់បានជាង100000អញ្ចឹងវាអាស្រ័យទៅលើតើតើយើងនៅទីណាយើងកំពុងតែធ្វើអីបាទជុំកាលធ្វើរឿងដូចគ្នាប៉ុន្តែដោយសារមានភាពខុសប្លែកគ្នាតែបន្តិចលទ្ធផលក៏ខុសគ្នាដែរបាទអញ្ចឹងអ្វីដែលខ្ញុំបាយចែកនៅទីនេះខ្ញុំជឿថាវាគឺជាគុណប្រយោជន៍ដ៏ល្អសម្រាប់អស់លោកសិស្សបងប្អូនយើងដែលកំពុងតែទស្សនាហើយខ្ញុំជឿថាបើសិនជាអស់លោកសិស្សបងប្អូនយើង take note បាទកត់ត្រាទុករួចហើយបើសិនជាមានឱកាសពួកអ្វីដែលខ្ញុំបាយចែកនៅទីនេះមានលក្ខណៈជាចំណេះដឹងបទពិសោធន៍បើសិនជាជួបខ្ញុំអស់លោកសិស្សជួបខ្ញុំអស់លោកសិស្សមានឱកាសនៅក្នុងការបំលែងអ្វីដែលដឹងអ្វីដែលចេះឲ្យក្លាយទៅជាការអនុវត្តជាក់ស្ដែងដោយសារអ្វីដែលសំខាន់គឺអ្វីដែលសំខាន់លទ្ធផលបាទលទ្ធផលកើតចេញពីអីគេបាទលទ្ធផលកើតចេញពីអីគេបាទលទ្ធផលគឺកើតចេញអំពីសកម្មភាពបាទហើយខ្ញុំបញ្ជាក់កន្លែងនេះសកម្មភាពដែលត្រឹមត្រូវយើងធ្វើកិច្ចការដែលត្រឹមត្រូវសកម្មភាពដែលត្រឹមត្រូវយើងទទួលបានលទ្ធផលល្អបាទអញ្ចឹងអ្វីដែលសំខាន់នៅទីនេះជាទូទៅអ្នកដែលគាត់ជួបខ្ញុំផ្ទាល់បានមិនថានៅក្នុង YouTube Point O Cashflow ឬក៏ពិសេស Mastery 2.0 គាត់មានឱកាសនៅក្នុងការបំលែងនៅអ្វីដែលគាត់ដឹងអ្វីដែលគាត់ចេះបាទអ្នកខ្លះគាត់ចេះច្រើនគាត់រៀនច្រើនរៀនដល់ស្រុកក្រៅចំណាយលុយរាប់ពាន់ដុល្លារប៉ុន្តែចុងបញ្ចប់នៅពេលដែលជួបខ្ញុំគាត់ធ្វើការផ្លាស់ប្ដូរលំនាំនៅក្នុងការអនុវត្ត business របស់គាត់តាមរយៈការដែលគាត់ take action ហើយប្រើប្រាស់នៅយុទ្ធសាស្ត្រល្អល្អបាទ joint venture ឧទាហរណ៍ដូចជានៅពេលបច្ចុប្បន្នបាទលោកសុកណាបាទឧទាហរណ៍ដូចជានៅពេលបច្ចុប្បន្នខ្ញុំធ្វើការសហការជាមួយនឹងរចនាជាមួយនឹងសំអូនជាមួយនឹងក្រុមហ៊ុនដែលធំជាងគេនៅលើសកលលោកនៅក្នុងការរៀបចំវគ្គបណ្ដុះបណ្ដាលដែលគាត់នឹងនាំ Tony Robbins មកសិង្ហបុរីបាទយើង joint venture មកន័យថាយើងសហការគ្នាបាទយើងសហការគ្នាហើយក្រុមហ៊ុននៅម៉ាឡេស៊ីក្រុមហ៊ុននៅសិង្ហបុរីក្រុមហ៊ុននៅភូមាបាទខ្ញុំចង់បែងចែកចំណេះដឹងមួយរឿងពិតបាទនៅភូមាដោយសារតែមានក្រុមដែលគាត់កំពុងតែរៀបចំ cash flow នៅភូមាហើយគាត់សួរខ្ញុំថាតើលក្ខខណ្ឌអីខ្លះដើម្បីជ្រើសរើស facilitator អ្នកសម្របសម្រួលនៅក្នុងកម្មវិធី cash flow ហើយគាត់កំពុងតែគិតថាអ្នកដែលអាចចូលសម្របសម្រួលនៅក្នុងកម្មវិធី cash flow បានទី1អ្នកនឹងលេង cash flow បាន6ដងបាទហើយទី2គាត់ចង់បានអ្នកណាដែលមាន financially free ហើយបាទអញ្ចឹងហើយគាត់ថាគាត់រត់បានគាត់បាត់រត់បាទអញ្ចឹងខ្ញុំជឿថាពិបាករត់បន្តិចតែថាអ្នកដែល financially free បាទគាត់ប្រហែលជាគាត់ទៅធ្វើអីផ្សេងហើយអ្នកខ្លះដោយសារតែអ្នកខ្លះគាត់អត់មាន passion នៅក្នុងការជួយមនុស្សបាទហើយអញ្ចឹងសម្រាប់ពាក្យថា financially free ពេលខ្លះទោះបីស្ថានភាពនៅពេលបច្ចុប្បន្នបាទយើងអាចទទួលបាន financially free ទោះបីយើងនៅពេលបច្ចុប្បន្នក៏យើងអាចរកបានដែរពេលឥឡូវហ្នឹងក៏យើងអាចទទួលបាននៅ financially free ដែរនៅពេលដែលយើងយល់អំពីនិយមន័យនៅពេលដែលយើងយល់អំពីយុទ្ធសាស្ត្រនៅពេលដែលយើងចូលគេងយើងអត់មានការភ័យព្រួយយើងអត់មានការបារម្ភសម្រាប់ការហូបចុកនៅថ្ងៃស្អែកយើងមានការបារម្ភជាមួយនឹងការចំណាយទៅលើលុយកាក់ស
ម្រាប់កូនរៀននៅថ្ងៃស្អែកយើងមានបារម្ភជាមួយនឹងការចំណាយសម្រាប់ក្រុមហ៊ុននៅថ្ងៃស្អែកបាទឬក៏សម្រាប់ពួកខ្ញុំយើងមានសេចក្តីសុខផ្លូវចិត្តផ្នែកហិរញ្ញវត្ថុសម្រាប់ខូចរបស់ខ្ញុំក៏ challenge ថាបើសិនជា business របស់យើងអត់ដើររយៈពេលបាទ2-3ខែបាទ3ខែបាទ3ខែទៅ6ខែហើយទៅ12ខែហើយរហូតទៅដល់បាទ2ឆ្នាំតើយើងមានលុយគ្រប់គ្រាន់ដើម្បី support ការរស់នៅរបស់យើងហើយនឹង operation ក្រុមហ៊ុនអត់បាទអញ្ចឹងបើសិនជាយើងមានបើសិនជាយើងឈប់ធ្វើការថ្ងៃហ្នឹងយើងអត់មានចំណូលសោះថ្ងៃហ្នឹងហើយយើងរស់នៅបានរហូតដល់ប៉ុណ្ណឹងនៅក្នុងអំឡុងពេលហ្នឹងយើងចាត់ទុកថាយើង financially free ប៉ុន្តែអ្វីៗទាំងអស់ខ្ញុំសូមបញ្ជាក់អ្វីៗទាំងអស់មិនមានគេហៅថាគ្មានអ្វីដែលឋិតថេរទេបាទសទ្ធីក៏គាត់មានឱកាសខ្លាយជាអ្នកអត់លុយដែរបាទសទ្ធីក៏អាចដាច់យ៉ាយដែរពិសេសសទ្ធីនៅសហរដ្ឋអាមេរិកពាក្យថាសទ្ធីនៅពេលដែលបងប្អូនរកលុយបានមួយលានមកថ្ងៃហ្នឹងនៅសហរដ្ឋអាមេរិកគេចាត់ទុកថាយើងបានជា millionaire status ហើយបាទថ្ងៃហ្នឹងប៉ុន្តែស្អែកឡើងបាទថាយើងចាយអស់យើងលងចុងអស់អញ្ចឹងយើង broke បាទអញ្ចឹងអ្វីៗទាំងអស់ឋិតថេរទេបាទអូខេអញ្ចឹងយើងចូលសាច់រឿងរបស់យើងថ្ងៃនេះដោយសារបន្ទាប់ពីនេះទៅខ្ញុំកំពុងតែមានឱកាសល្អល្អនៅក្នុងការផ្ដល់នូវការបង្វឹកដោយសារនៅក្នុងសប្ដាហ៍នេះបាទនៅថ្ងៃសៅរ៍និងថ្ងៃអាទិត្យខ្ញុំនឹងបង្រៀនខ្ញុំនឹងផ្ដល់នូវការបង្វឹកដល់ថ្នាក់គ្រប់គ្រងក្រុមហ៊ុនរបស់សិង្ហបុរីបាទហើយខ្ញុំនឹងផ្ដល់នូវការបង្វឹករយៈពេលពីសប្ដាហ៍បាទព្រឹកថ្ងៃសៅរ៍និងថ្ងៃអាទិត្យហើយបន្ទាប់មកខ្ញុំនឹងផ្ដល់នៅការ follow up ជូនគាត់ដោយសារក្រុមគាត់គឺជាក្រុមលក្ខណៈថាក្រុមហ៊ុនលក្ខណៈអន្តរជាតិអញ្ចឹងទម្រាំតែខ្ញុំមានឱកាសនៅក្នុងការដេញថ្លៃនៅក្នុងការបានគម្រោងនឹងបាទយើងប្រើពេលតាំងពីឆ្នាំ2016រហូតមកដល់ពេលនេះហើយក្រុមហ៊ុននេះគឺជាក្រុមហ៊ុនដែលមានលក្ខណៈអន្តរជាតិបាទមកពីសិង្ហបុរីអញ្ចឹងហើយបន្តមកនៅថ្ងៃសៅរ៍ខ្ញុំនឹងធ្វើកម្មវិធី Mastery 2.0 សម្រាប់បងប្អូនអស់លោកសិស្សដែលគាត់គឺជាសហគ្រិនហើយបន្តមកទៀតបាទនៅថ្ងៃអាទិត្យបាទខ្ញុំនឹងធ្វើកម្មវិធីបាទ introductory បាទផ្ដល់នៅព័ត៌មានតកតងជាមួយនឹងកម្មវិធី Mastery 2.0 សម្រាប់អស់លោកសិស្សបងប្អូនដែលគាត់គឺជាម្ចាស់អាជីវកម្មហើយជាអ្នកដែលចង់ក្លាយទៅជា trainer អ្នកដែលចង់ក្លាយទៅជាគ្រូបង្វឹកហើយអ្នកដែលចង់ចាប់ផ្ដើមអាជីវកម្មអញ្ចឹងនៅថ្ងៃអាទិត្យខ្ញុំនឹងផ្ដល់នៅកម្មវិធីហ្នឹងហើយបន្តមកទៀតនៅយប់ថ្ងៃអាទិត្យម៉ោង9ខ្ញុំនឹងធ្វើការបង្វឹកទៅដល់បងប្អូនយើងបាទដែលគាត់រស់នៅសហរដ្ឋអាមេរិកបាទមកក្រុមដែលគាត់មានជា small business ហើយគាត់មានជាលក្ខណៈវិនិយោគទៅលើសហចរណទ្រព្យហើយនៅពេលបច្ចុប្បន្នគាត់នឹងបើកក្រុមហ៊ុនមួយទៀតបាទនៅពេលបច្ចុប្បន្នគាត់មានលក្ខណៈគេហៅ trust fund បាទ trustee company ហើយបន្តមកទៀតគាត់នឹងបើកទៅជាក្រុមហ៊ុន property management បាទអញ្ចឹងមករយៈពេលនេះគឺខ្ញុំជាប់រហូតហើយខ្ញុំជឿថាអស់លោកស្រីក៏មានភាពបមាញឹកដូចគ្នាដែរបាទអូខេសហការគ្នាឧទាហរណ៍ម្នាក់មានដីម្នាក់ទៀតគ្រឿងមានគ្រឿងចាក់ហើយយើងធ្វើយើងតាំងពីចាប់ផ្ដើមកសិកម្មបាទអរគុណច្រើនលោកឆ
ឆយចន្ទចន្ទថាបាទជាការពិតនេះគឺជាទម្រង់មួយគឺជាឧទាហរណ៍មួយឆ្លុះបញ្ចាំងអំពីការធ្វើ joint venture បាទអាសហការគ្នាបាទអរគុណច្រើនអញ្ចឹងចំណុចទី1បាទចំណុចទី1ដើម្បីយើងបាទយុទ្ធសាស្ត្ររត់គេចអំពីភាពក្រីក្រតែយើងធ្វើមិនបាទទី1សម្រាប់ខ្ញុំគឺយើងត្រូវរាប់អានអ្នកជោគជ័យបាទរាប់អានអ្នកជោគជ័យហើយពិសេសអ្នកជោគជ័យហ្នឹងយើងធ្វើការងារយើងអាចសហការស្នើសុំគាត់ឲ្យគាត់ក្លាយជា coach របស់យើងឬក៏ជា mentor របស់យើងបាទប្រឡងមកដូចខ្ញុំប្រឡងមកខ្ញុំមាន mentor របស់ខ្ញុំគឺលោក Balantan បាទ Mr. Balantan ដែលគាត់បាទលាយើងទៅភពខាងមុខហើយប៉ុន្តែខ្ញុំបានរៀនពីគាត់បានច្រើនបាទហើយខ្ញុំមានអ្នកជាច្រើនទៀតហើយនៅពេលបច្ចុប្បន្នខ្ញុំមានកំពុងតែធ្វើការទៅអ្នកតំណងរៀនសូត្រពីអ្នកនៅហ្វីលីពីនបាទអ្នកនៅម៉ាឡេស៊ីអ្នកនៅសហរដ្ឋអាមេរិកអ្នកនៅសិង្ហបុរីបាទហើយនឹងមានបងបងនៅស្រុកខ្មែរមួយចំនួនដែលគាត់ជោគជ័យនៅក្នុង business របស់គាត់អញ្ចឹងសម្រាប់ខ្ញុំចំណុចទី1ដើម្បីយើងរត់កិច្ចចេញអំពីភាពក្រីក្រគឺយើងត្រូវរាប់អានអ្នកដែលជោគជ័យបាទអញ្ចឹងបើដូច Tony Robbins ក៏ថាបើសិនជាយើងចង់ខ្លាចជាអ្នកមានតែយើងទៅសិក្សាពីរបៀបខ្លាចជាអ្នកក្រអត់បាទអញ្ចឹងដើម្បីយើងខ្លាចជាអ្នកជោគជ័យហើយរត់កិច្ចចេញអំពីភាពក្រីក្របានគឺយើងត្រូវរាប់អានអ្នកដែលជោគជ័យហើយធ្វើការងារជាមួយគាត់បើសិនជាគាត់មានឱកាសជាទូទៅអ្នកជោគជ័យមាន2បាទអ្នកជោគជ័យដែលគាត់ជោគជ័យហើយរវល់អត់មានឱកាសដើម្បីជួយអ្នកដទៃឧទាហរណ៍ដូចជាធ្វើជាខូចធ្វើជាអីហើយអ្នកខ្លះគាត់អាចថាគាត់អាចបែងចែកជាលក្ខណៈសាធារណៈម្ដងម្កាលដើម្បីលើកទឹកចិត្តយើងម្ដងម្កាលអញ្ចឹងទៅប៉ុន្តែអ្នកខ្លះទៀតឧទាហរណ៍ដូចជា mentor របស់ខ្ញុំម្នាក់បាទរស់សពថ្ងៃគាត់រស់នៅប្រទេសអូស្ត្រាលីបាទផ្ទះគាត់នៅអូស្ត្រាលីផងនៅអាហ្វ្រិកសាអាហ្វ្រិកាផងនៅញូហ្សេឡង់ផងនៅអាមេរិកផងនៅផ្នែកផ្សេងៗនៃពិភពលោកផងដែលគាត់ធ្លាប់ក្នុងមួយឆ្នាំគាត់រកបានរហូតដល់បាទ1000លានបាទវាបាទ1000លានមួយឆ្នាំគាត់រកបានជា1000លានបាទអានេះមួយលាននេះបាទក្នុងមួយឆ្នាំគាត់រកបានច្រើនជា1000លានប៉ុន្តែនៅពេលបច្ចុប្បន្នគាត់គឺជា coach គាត់គឺជា mentor ហើយខ្ញុំរៀនបានពីគាត់ចំណុចសំខាន់ជាច្រើនដែលខ្ញុំដឹងហើយជឿជាក់នៅក្នុងចិត្ត 100% ថាខ្ញុំមិនអាចក្រខ្ញុំមិនអាចបរាជ័យបាទទោះបីបរាជ័យក៏ខ្ញុំនៅតែដើរទៅមុខបាទអញ្ចឹងនៅពេលដែលខ្ញុំធ្វើការជាមួយគាត់ខ្ញុំមានជំនឿជាក់ដោយសារតែខ្ញុំបានសិក្សាហើយ copy នៅផ្នែកកំណត់នៅយន្តសាស្ត្ររបស់គាត់ដាក់មកចូលក្នុងខួរក្បាលរបស់ខ្ញុំអញ្ចឹងខ្ញុំមានទំនុកចិត្តអញ្ចឹងចំណុចដែលល្អបំផុតសម្រាប់ខ្ញុំអ្វីដែលខ្ញុំកំពុងតែធ្វើហើយខ្ញុំឃើញអ្នកដែលជោគជ័យភាគច្រើនគឺជាទូទៅគឺរាប់អានអ្នកដែលជោគជ័យបាទយើងស្ម័យមើលបងបងធ្លាប់មើលលខោនខ្មែរយើងអត់បាទលខោនឬក៏រឿងភាគរបស់ចិនបាទឬក៏រឿងអីមួយតាក់ទងជាមួយនឹងរឿងបុរាណជាទូទៅយើងឃើញថាតួឯងជាទូទៅគាត់ធ្វើដំណើរឆ្លងកាត់ព្រៃភ្នំ
ដើម្បីទៅជួបអីសីដើម្បីទៅជួបគ្រូដើម្បីទៅជួបអាចារ្យឬក៏ដើម្បីចូលវិហារសាលេងដើម្បីសិក្សារៀនសូត្របាទអញ្ចឹងហេតុអីបានជាយើងមិនយកវិធីសាស្ត្រហ្នឹងយកមកប្រើប្រាស់នៅក្នុងជីវិតរបស់យើងហើយដូចខ្ញុំនិយាយថាបើសិនជាយើងចង់បកែទាត់បាល់ដោយរ៉ូណាល់ដូជម្រើស2ដែលអស់លោកសីអាចធ្វើបានទី1គឺទៅរៀនទាត់បាល់ពីរ៉ូណាល់ដូបាទទី2ទៅរៀនវិធីសាស្ត្រទាត់បាល់ពីគ្រូរបស់រ៉ូណាល់ដូបាទនេះហើយគឺជាមូលហេតុមួយដែលខ្ញុំអនុវត្តនៅវិធីសាស្ត្រដែលខ្ញុំនិយាយហ្នឹងខ្ញុំទៅជួប Tony Robbins ខ្ញុំទៅជួបលោក Robert Kiyosaki ខ្ញុំទៅជួប Blair Singer ហើយបន្តមកទៀតខ្ញុំសិក្សាអ្នកដែលនៅពីក្រោយខ្នងពួកគាត់ឧទាហរណ៍ដូចជា mentor របស់ខ្ញុំម្នាក់បាទដែលខ្ញុំរៀនតាំងពីឆ្នាំ2014រហូតមកដល់ឥឡូវតែគាត់នៅពីក្រោយខ្នងនៅពីក្រោយខ្នងលោក Brian Tracy ហើយម្នាក់ទៀតដែលខ្ញុំកំពុងតែរៀនហើយគាត់បានផ្ញើឯកសារឲ្យខ្ញុំបាទទទួលទៅគាត់ផ្ញើឯកសារបាទមកម្ដុំអញ្ចឹងបាទម្ដុំអញ្ចឹងគាត់ផ្ញើពីសហរដ្ឋអាមេរិកឲ្យខ្ញុំបាទគាត់ជាមនុស្សម្នាក់ដែលនៅពីក្រោយខ្នង Tony Robbins ហើយគាត់បកកែបាទគាត់បកកែមែនទែនចេញទូទៅគាត់ផ្ញើគេហៅថា Black Box បាទ Black Box គឺជា marketing strategy inspiration ហើយនិង business strategy ដែលគាត់មិនមានដាក់នៅលើ online ឬក៏មិនបានសរសេរនៅក្នុងសៀវភៅប៉ុន្តែគាត់ឲ្យសិក្សាផ្ទាល់របស់គាត់ដើម្បីសិក្សារៀនសូត្របាទអញ្ចឹងយើងអាចសិក្សាមើលអ្វីអ្វីទាំងអស់កើតមាននៅក្នុងជីវិតរបស់យើងគឺជាមេរៀនបាទអញ្ចឹងនៅពេលដែលយើងមើលរឿងយើងត្រូវចាប់យកចំណុចសំខាន់នៅក្នុងរឿងតើយើង apply យើងប្រើប្រាស់យ៉ាងម៉េចខ្លះនៅក្នុងជីវិតរបស់យើងបាទហើយបន្តមកទៀតយើងត្រូវមាននៅពេលដែលយើងរាប់អានពួកគាត់ហើយកុំរាប់អានបានមិនត្រឹមរាប់អានមិនរាប់អានអូសូមធ្វើជាអ្នកបើកឡានរបស់អ្នកមានរួចហើយយើងបើកឡានរហូតឧទាហរណ៍ឬក៏យើងមិនអញ្ចឹងទេគឺយើងត្រូវសិក្សាពីគាត់បាទខ្ញុំឃើញបងប្រុសម្នាក់ដែលគាត់មានបានហើយខ្ញុំសរសើរគាត់ដោយសារតែតកង់ឡានរបស់គាត់ភាគច្រើនផ្លាយទៅជាម្ចាស់អាជីវកម្មឧទោដូចជាគាត់បើកជាភោជនីយដ្ឋានបាទខ្ញុំសូមមិនបញ្ចេញឈ្មោះដោយសារតែបាទគាត់នៅក្នុងកម្រិតមួយខ្ពង់ខ្ពស់បាទគាត់ភាគច្រើនអ្នកដែលធ្វើការជាមួយគាត់មិនថាអ្នកបើកឡានគាត់បាទកណីខ្លះអ្នកដែលដើរតាមគាត់លក្ខណៈជាជំនួយការអីចឹងឃើញថាគាត់មានក្រុមហ៊ុនអាជីវកម្មបាទអញ្ចឹងអ្វីដែលខ្ញុំមើលឃើញបាទទីមួយនៅពេលដែលយើងរកបានអ្នកជោគជ័យហើយគឺយើងត្រូវកុំភ្លេចបាទរៀនពីគាត់ហើយយើងអភិវឌ្ឍនៅគំនិតរបស់យើងផងបាទយើងអភិវឌ្ឍគំនិតបាទបាទដូចសាលមិញយើងទាំងអស់គ្នានៅពេលដែលខ្ញុំសួរថាតើអ្វីខ្លះជាឫសគល់នៃភាពក្រីក្រយើងបានសរសេរថាដោយសារយើងក្រគំនិតអញ្ចឹងគឺយើងត្រូវរាប់អានអ្នកជោគជ័យសូមគាត់ធ្វើជា coach ធ្វើជា mentor បាទពេលខ្លះទៅស្ម័គ្រចិត្តមកដោយករណីរឿងលខោនជាទូទៅទៅបម្រើទៅធ្វើការជាមួយនឹងអីសីបាទដើរតាមអីសីហើយដោយគ្រូធំរបស់ខ្ញុំដែលខ្ញុំទៅរៀនជាមួយបាទគាត់ជាមនុស្សម្នាក់នៅពីក្រោយភាពជោគជ័យរបស់លោក Robert Kiyosaki តាំងពីឆ្នាំ85ហើយនឹងមនុស្សមួយចំនួនទៀតដែលគាត់ជា mentor របស់អ្នកជោគជ័យបាទជាទូទៅឲ្យតែអ្នកណាជាអ្នកប្រាជ្ញគាត់ទៅសុំគេដើម្បីសិក្សារៀនសូត្រដោយសារជំនឿរបស់គាត់គឺថាគាត់អាចជោគជ័យលឿនតាមរយៈការនៅក្បែរជាមួយនឹងអ្នកដែលជាអ្នកប្រាជ្ញបាទបន្តមកទៀតនៅពេលដែលយើងមានគំនិត
អភិវឌ្ឍគំនិតបានល្អហើយកុំភ្លេចបាទយើងបើសិនយើងអត់យើងមានតែគំនិតយើងចេះច្រើនយើងដឹងច្រើនដឹងតែបានមកត្រឹមគេថាអូអ្នកនេះប៉ាកែនិយាយអ្នកនោះប៉ាកែមានចំណេះដឹងពពុះប៉ុន្តែយើងអត់មានគោលដៅតែយើងទៅណាបាទអញ្ចឹងចំណុចបន្ទាប់ទីគឺយើងត្រូវមានគោលដៅហើយគោលដៅគឺត្រូវច្បាស់លាស់ផងបាទពេលខ្លះបាទច្បាស់លាស់អូខេបាទពេលខ្លះអាមថាអ្នកខ្លះគាត់និយាយថាខ្ញុំចង់ផ្លាស់ជាអ្នកមានខ្ញុំចង់បានលុយខ្ញុំចង់រកលុយបាទខ្ញុំសួរថាបងបងនៅក្នុងបន្ទប់ចូលកម្មវិធីសិក្សាសាលាខ្ញុំសួរថាអស់លោកស្រីបងប្អូនម្នាក់នេះដែលចង់រកលុយបានច្រើនឬក៏បងប្អូនម្នាក់នេះចង់មានលុយបាទខ្ញុំសួរថាបងប្អូនម្នាក់នេះចង់មានលុយអញ្ចឹងអ្នកខ្លះក៏លើកដៃឡើងរួចហើយខ្ញុំហូតលុយមកថាជួយកាខ្ញុំឲ្យ1ដុល្លារ2ដុល្លារអូខេនេះលុយបាទបងបងបានលុយហើយអញ្ចឹងតើបងសប្បាយចិត្តហើយនៅក៏ថាអត់សប្បាយចិត្តផងខ្ញុំសួរថាហេតុអីដោយសារតែតិចពេកបាទអញ្ចឹងការកំណត់គោលដៅត្រូវឲ្យច្បាស់លាស់កុំថាខ្ញុំចង់រកលុយខ្ញុំចង់បានលុយបាទខ្ញុំចង់មានលុយចង់មាននឹងមានកម្រិតណាប៉ុន្តែសម្រាប់ខ្ញុំខ្ញុំមើលឃើញថាពិសេសគោលដៅតកតជាមួយនឹងលុយបាទលុយគឺជាលទ្ធផលនៃការបម្រើបាទឬក៏ការជួយលុយកាក់គឺជាលទ្ធផលនៃការជួយអ្នកដទៃឧទាហរណ៍ដូចជាគ្រូពេទ្យគឺគាត់ជួយអ្នកដទៃឲ្យជាសះស្បើយពីជំងឺដោយខ្ញុំខ្ញុំជួយម្ចាស់អាជីវកម្មឲ្យទទួលបានប្រាក់ចំណូលកើនឡើងខ្ញុំជួយពួកគាត់ឲ្យមានសេចក្តីសុខផ្លូវចិត្តខ្ញុំជួយឲ្យពួកគាត់មានទំនុកចិត្តខ្ញុំជួយឲ្យពួកគាត់មានទម្លាប់ល្អនៅក្នុងការរស់នៅមានសុខភាពល្អហើយខ្ញុំជួយពួកគាត់ឲ្យមានតំណែងទំនុកល្អមានសេចក្តីសុខមានសេចក្តីចម្រើនពិសេសសុភមង្គលនៅក្នុងសង្គមក្រុមគ្រួសារអញ្ចឹងអ្វីដែលសំខាន់បើសិនជាគោលដៅរបស់យើងចង់បានលុយតើយើងចង់បាននឹងយើងសួរថាតើយើងធ្វើអីខ្លះដើម្បីយើងបានប្រាក់ចំណូលបាទអូខេបាទអញ្ចឹងខ្ញុំនឹងផ្ដល់ជូននៅថ្ងៃនេះមានជាច្រើនចំណុចបាទមុននេះបន្តិចខ្ញុំអង្គុយគិតឡានរហូតដល់14 15ចំណុចប៉ុន្តែថ្ងៃនេះខ្ញុំចាយត្រឹម10ខ្ញុំចាយត្រឹម4ចំណុចញ៉ៃខ្ញុំຕົកចំណុចបន្តទៀតដើម្បីចែកលេខជាបន្តព្រោះថាពេលវេលាខ្ញុំត្រូវចំណាយពេលវេលាជាបន្តពីនេះទៅដើម្បីរៀបចំកម្មវិធីបណ្ដុះបណ្ដាលទៅដល់ក្រុមហ៊ុនដែលដូចខ្ញុំនិយាយអញ្ចឹងក្រុមហ៊ុនរបស់សិង្ហបុរីមួយដែលគាត់ទៅតែឆ្លើយតបមកឲ្យខ្ញុំត្រូវទៅបង្វឹកថ្នាក់គ្រប់គ្រងរបស់គាត់បាទនៅថ្ងៃសៅរ៍ថ្ងៃអាទិត្យហើយល្ងាចថ្ងៃសៅរ៍ខ្ញុំត្រូវផ្ដល់នឹងការបង្វឹកដល់ Mastery 2.0 ហើយនៅថ្ងៃសៅរ៍ថ្ងៃអាទិត្យខ្ញុំបង្វឹកនៅក្រុមហ៊ុនសិង្ហបុរីនឹងហើយល្ងាចថ្ងៃសៅរ៍ Mastery 2.0 ល្ងាចថ្ងៃអាទិត្យខ្ញុំផ្ដល់នៅការបាទនៅគេហៅថានៅ introductory នៅសេចក្តីផ្ដើមនៅព័ត៌មានសំខាន់នៅ coaching session មួយសម្រាប់អស់លោកស្រីបងប្អូនដែលមានអាជីវកម្មដែលជាសហគ្រិនអញ្ចឹងបើសិនជាអស់លោកស្រីបងប្អូនមានអាជីវកម្មបាទចង់ចាប់ផ្ដើមអាជីវកម្មដែលឬក៏មានតំណែងនៅក្នុងថ្នាក់គ្រប់គ្រងបាទខ្ញុំលើកទឹកចិត្តឲ្យ comment នៅខាងក្រោមដើម្បីទទួលការអញ្ជើញពីក្រុមការងាររបស់ខ្ញុំបាទតរតែទទួលបានការអញ្ជើញទើបអាចចូលកម្មវិធីនៅថ្ងៃអាទិត្យបាទថ្ងៃទី26វេលាម៉ោង2ដល់ម៉ោង5បានដើម្បីទទួលបានការបង្វឹករយៈពេលមួយថ្ងៃពេញពីរូបខ្ញុំបាទខំពិសិដ្ឋបាទចំណុចទី4នៅពេលដែលយើងមាន
កោដៅហើយបើសិនជាយើងមិនមានយុទ្ធសាស្ត្រត្រឹមត្រូវទេក៏យើងមិនអាចទៅមុខរួចបានដែរបាទអញ្ចឹងចំណុចទី4គឺយើងត្រូវមានយុទ្ធសាស្ត្រហើយយុទ្ធសាស្ត្រហ្នឹងគឺមិនចេះតែយកយុទ្ធសាស្ត្រមកអនុវត្តទេគឺយុទ្ធសាស្ត្រហ្នឹងគឺត្រឹមត្រូវបើសិនជាយើងចេះតែប្រើក៏យើងមិនទទួលបានលទ្ធផលអីល្អដែរដោយសារវាអាចជាបញ្ហាបាទវាអាចជាបញ្ហាដោយសារពេលខ្លះយើងទទួលបាននៅការជំរុញលើកទឹកចិត្តខ្លាំងពេកបាទយើងនៅលើយន្តហោះហើយយើងជំរុញលើកទឹកចិត្តខ្លាំងពេកយើងលោតមកបាទពីណាក៏លោតបានដែរពីណាក៏អាចលោតពីលើយន្តហោះបានដែរបាទប៉ុន្តែជួនកាលយើងលោតអត់មានឆាត់យោងនៅពេលដែលយើង inspire យើង motivate បាទយើងហក់លោតបាទយើងលោតមកយើងលោតបានប៉ុន្តែនៅក្នុងជីវិតយើងលោតបានតែម្ដងហើយបាទខ្ញុំបងបងណាខ្លះដែលចង់លោតបាទខ្ញុំជឿថាបងបងគ្រប់គ្នាដែលកំពុងតែទស្សនានៅទីនេះអាចលោតពីលើយន្តហោះបានដោយមិនចាំបាច់មានឆ័ត្រយោងបាទខ្ញុំជឿអញ្ចឹងប៉ុន្តែក្នុងមួយជីវិតលោតបានតែម្ដងទេបាទខ្ញុំ no ខ្ញុំអត់លោតទេដោយសារខ្ញុំមានការងារច្រើនដែលខ្ញុំត្រូវធ្វើបាទខ្ញុំត្រូវផ្ដល់នូវការបង្ហាត់បង្ហាញខ្ញុំត្រូវជួយមនុស្សឲ្យបានច្រើនច្រើនមិនថាក្នុងស្រុកខ្មែរមិនថានៅខាងក្រៅស្រុកហើយនៅពេលបច្ចុប្បន្នខ្ញុំកំពុងតែដឹកនាំការសរសេរសៀវភៅថ្មីមួយបាទសម្រាប់អ្នកណាដែលមានអាជីវកម្មមានបទពិសោធន៍នៅក្នុងការគ្រប់គ្រងអាជីវកម្មចាប់ពី6ឆ្នាំឡើងទៅអាចសហការជាមួយខ្ញុំឥឡូវនេះខ្ញុំសហការជាមួយនឹងក្រុមហ៊ុន Napoleon Hill Foundation ដើម្បីយើងសរសេរសៀវភៅមួយតទៅជាមួយនឹងការគ្រប់គ្រងអាជីវកម្មបាទអូខេអញ្ចឹងនៅទីនេះខ្ញុំសូមបាទអាចការបែងចែកតទៅជាមួយនឹងយុទ្ធសាស្ត្រដើម្បីរត់គេចបាទរត់គេចបាទពីភាពក្រីក្របានត្រឹមចំណាយទី4ហើយខ្ញុំនឹងធ្វើជាបន្តបន្តបាទមួយថ្ងៃ3 4ចំណុចមួយថ្ងៃ3 4ចំណុចដោយសារខ្ញុំជឿថាពេលខ្លះច្រើនពេកអស់លោកស្រីបងប្អូនយើងអាចបាទងួយគេងបាទអញ្ចឹងនៅពេលនេះខ្ញុំសូមមើលថាតើបងប្អូនបានអ្នកដែលបានចូលរួមជួយ comment បាទ I want to grow my small business បាទបងអ្នកបងមីរ៉ាលីបើសិនជាបងចង់អភិវឌ្ឍចង់ធ្វើឲ្យ business បងទទួលបានភាពរីកចម្រើនលឿនខ្ញុំលើកទឹកចិត្តឲ្យ message មកកាន់ page របស់ខ្ញុំមកដើម្បីក្រុមការងាររបស់ខ្ញុំផ្ដល់ព័ត៌មានតទៅនឹងកម្មវិធីដែលយើងនឹងធ្វើនៅថ្ងៃទី26បាទវេលាម៉ោង2ដល់ម៉ោង5រសៀលអញ្ចឹងក្រុមការងាររបស់យើងនឹងផ្ដល់ការអញ្ជើញដល់បងដើម្បីចូលរួមកម្មវិធីរបស់ខ្ញុំបាទលោកគ្រូតើធ្វើកសិកម្មតរួមជំនួយកសកម្មអាចល្អទេបាទខ្ញុំជឿថាល្អដោយសារខ្ញុំសូមបើកវងកញ្ចក់កន្លែងនេះតិចសំខាន់វិស័យកសកម្មនៅក្នុងកំឡុងពេល10ឆ្នាំទៅ20ឆ្នាំអ្វីដែលខ្ញុំរៀនបានចេញពីការទូទាយរបស់ Rich Dad Team បាទក្រុមហ៊ុនរបស់ Rich Dad រួមទាំងលោក Robert Kiyosaki ក៏បានទូទាយថានៅក្នុងកំឡុងពេល10ឆ្នាំទៅ20ឆ្នាំវិស័យកសកម្មនឹងល្អប្រសើរប៉ុន្តែអ្វីដែលសំខាន់ថាតើយើងមានរបស់ល្អហើយយើងមានទីផ្សារដើម្បីទទួលយកផលិតផលរបស់យើងអត់បាទនោះគឺជាចំណុចសំខាន់វាប្រសើរជាងយើងមានរបស់ល្អប៉ុន្តែអត់មានអ្នកត្រូវការមានអ្នកត្រូវការឬក៏មិនមានអ្នកត្រូវការគឺយើងត្រូវបង្កើតនៅតម្រូវការបាទបើសិនជាគេអត់ស្រីទឹកបាទយើងអាចឲ្យគាត់ញ៉ាំអំបិលតិចទៅបាទឲ្យគាត់ស្រីទឹកបាទបាទខ្ញុំនិយាយលេងទេបាទអញ្ចឹងនៅទីនេះ
បងអ្នកបងមៃរ៉ាលីបាទអាចខមមិនឬក៏អាចមេសសេចូលនៅក្នុងเพจរបស់ខ្ញុំដើម្បីពួកខ្ញុំមានឱកាសនៅក្នុងការអញ្ជើញបងដើម្បីចូលរួមនៅក្នុងកម្មវិធីនៅថ្ងៃអាទិត្យបាទពីវេលាម៉ោង2ដល់ម៉ោង5បាទហើយក្រុមការងាររបស់យើងនឹងប្រាប់ព័ត៌មានបន្ថែមថាធ្វើនៅណាបាទលក្ខខណ្ឌឯខ្លះទើបបងចូលបានបាទអញ្ចឹងខ្ញុំអញ្ជើញបងបាទបើសិនជាខ្ញុំអញ្ជើញបងមានន័យថាទីរបស់ខ្ញុំគាត់អត់យកហ្វីទេបាទដោយសារបងគឺជាភ្ញៀវរបស់ខ្ញុំបងគឺជាបាទបងប្រុសប្អូនប្រុសបងបងស្រីប្អូនស្រីរបស់ខ្ញុំអញ្ចឹងអាចចូលរួមនៅក្នុងកម្មវិធីនេះក្នុងនាមជាភ្ញៀវរបស់ខ្ញុំបានប៉ុន្តែលោកណាតែទទួលបានការអញ្ជើញពីក្រុមការងាររបស់ខ្ញុំលោកណាតែបងបងឬក៏ប្អូនប្អូនតាក់តងមកផេករបស់ខ្ញុំដើម្បីឲ្យក្រុមការងាររបស់ខ្ញុំគាត់ដឹងចំនួនប្រមាណដើម្បីពួកគាត់មានឱកាសនៅក្នុងការរៀបកលែងរៀបបន្ទប់ឲ្យបានសមស្របបាទខ្ញុំមិនចង់ឲ្យមានវិបត្តិមួយដែលថាយើងបើកចំហទលំទលាយរួចហើយអត់មានកលែងអង្គុយខ្ញុំសុខចិត្តធ្វើការជាមួយនឹងមនុស្ស10 20នាក់ប៉ុន្តែល្អជាងមនុស្សច្រើនដែលគាត់មិនមានឆន្ទៈគាត់មិនមានភាពច្បាស់លាស់នៅក្នុងជីវិតរបស់គាត់បាទហើយខ្ញុំតែងតែនឹកក្នុងចិត្តវាជាជំនឿរបស់ខ្ញុំដែលខ្ញុំជឿថាជីវិតរបស់យើងគឺយើងត្រូវលះបង់ត្រូវចំណាយជាមួយមនុស្សណាដែលស្គាល់ខ្លួនឯងច្បាស់លាស់មនុស្សណាដែល commit នៅក្នុងជីវិតរបស់គាត់អញ្ចឹងយើង commit បាទយើងមានឆន្ទៈយើងមានការបដិញ្ញាចិត្តគាត់មានការបដិញ្ញាចិត្តនៅពេលដែលយើងចាប់ដៃនៅក្នុងការធ្វើកិច្ចការជាមួយគ្នាបាទយើងសប្បាយចិត្តគាត់សប្បាយចិត្តយើងរីករាយទាំងអស់គ្នាបាទ I want to teacher បាទបញ្ញរិទ្ធបាទលោកបញ្ញរិទ្ធអាច comment មកនៅខាងក្រោមចូលនៅក្នុង page របស់ខ្ញុំដើម្បីក្រុមការងាររបស់ខ្ញុំអញ្ជើញចូលក្នុងកម្មវិធីបាទអូខេបាទលោកអឹមលៀងបាទក្រុមការងាររបស់ខ្ញុំនឹងតាក់ទងទៅបាទអរគុណច្រើនសម្រាប់ការផ្ដល់លេខទូរស័ព្ទអរគុណច្រើនសម្រាប់ការជឿជាក់បាទលោកយូសំអូនបាទអរគុណច្រើនបាទអូខេបាទមានបងប្អូនយើងច្រើនថ្ងៃនេះដែលបានចូលរួមបាទបងណាលីនបាទអរគុណច្រើនសម្រាប់ការខមមិនបាទបងណាលីនអូខេអញ្ចឹងនៅទីនេះខ្ញុំលើកទឹកចិត្តឲ្យលោកសិស្សបងប្អូនយើងសូមជួយផ្ដល់នៅលេខទូរស័ព្ទឬក៏ព័ត៌មានបើសិនជាចង់ចូលរួមកម្មវិធីដោយសារក្រុមការងាររបស់ខ្ញុំត្រូវរៀបចំបាទមិនអញ្ចឹងទេខ្ញុំមិនចង់ឲ្យមានឈ្មោះថាអូចង់បានមនុស្សច្រើនបន្តមកទៀតអត់មានកន្លែងអង្គុយកន្លែងអង្គុយអត់ល្អបាទហើយយើងអត់បានត្រៀមសម្ភារៈអីគ្រប់គ្រាន់បាទអញ្ចឹងវាប៉ះពាល់ទៅដល់ការរៀបចំរបស់ខ្ញុំហើយប៉ះពាល់ទៅដល់គុណតម្លៃរបស់ពួកខ្ញុំដោយសារគុណតម្លៃរបស់យើងគឺយើងអនុវត្តទៅតាមពាក្យមួយគឺ customer excellent បាទយើងចង់ប្រោតទៅលើអត្តមភាពភាពល្អប្រសើរក្នុងការផ្ដល់នូវការ support ទៅដល់អតិថិជនបាទស្រុងហេងបាទបាទលោកស្រុងហេងបាទអរគុណច្រើនបាទក្រុមការងាររបស់យើងនឹងធ្វើការតំណាក់តំណងដើម្បីផ្ដល់នូវការអញ្ជើញលោកឬក៏ដោយសារខ្ញុំអត់ដឹងថាលោកឬក៏លោកស្រីដោយសារប្រើផ្កាអញ្ចឹងខ្ញុំអត់ដឹងថាយ៉ាងណាដែរអញ្ចឹងខ្ញុំអធិស្ឋានសូមហៅឈ្មោះចំបាទស្រុងហេងបាទក្រុមការងាររបស់យើងនឹងតាក់ទងទៅបាទអូខេអញ្ចឹងទន្ទឹមនឹងនេះដែរសម្រាប់អ្នកដែលចង់ចូលនៅក្នុងកម្មវិធី YouTube Pro ដោយសារនៅពេលនេះ
ផុតពីថ្ងៃទី28ខែ2នេះទៅ YouTube ផាញ់អូនឹងឡើងថ្លៃបាទទៅពេលបច្ចុប្បន្នយើងលក់មកសបតមកសបត YouTube ផាញ់អូរបស់យើងគឺ197បាទហើយយើងនឹងឡើងទៅមុខទៀតបន្តពីថ្ងៃទីបន្តពីដាច់ខែ2ទៅលឺហៀងហៀងក្រុមការងាររបស់ខ្ញុំក៏នឹងឡើងរហូតដល់268ក្រុមមកសំបុត្រអញ្ចឹងបើសិនជាលោកសិស្សបងប្អូនយើងចង់ចូល YouTube ផាញ់អូបាទ YouTube ផាញ់អូពោះមាន YouTube ផាញ់អូនៅខាងក្រោមបាទដែលយើងនឹងធ្វើនៅថ្ងៃទី26ខែ3បាទខែមីនាមុនពេលចូលឆ្នាំអញ្ចឹងអ្វីដែលអស់លោកសិស្សនឹងទទួលបានកម្មវិធីនឹងអីគេបាទហើយរួមមានតាមវីដេអូបងបងបងប្អូនដែលគាត់បានចូលរួមកម្មវិធីរបស់យើងកន្លងមកបាទ click មើលវីដេអូនឹងទៅដឹងថាកម្មវិធីនឹងមានអនុភាពប៉ុណ្ណាហើយបាទអញ្ចឹងដើម្បីទទួលបាននៅគម្រោងវិនិយោគដ៏ពិសេសខ្ញុំចាត់ទុកការសិក្សារៀនសូត្រគឺជាវិនិយោគបាទការវិនិយោគជាមួយខ្លួនឯងនៅក្នុងកម្រិតមួយសមរម្យបំផុតតែ197ដុល្លារបាទសម្រាប់ YouTube Point O បាទធ្វើម៉េចចូលរួមចូលឈ្មោះឲ្យបានមុនបំលាច់ខែ2បាទបើមិនចឹងទេតម្លៃនឹងឡើងថ្លៃឡើងមកដល់268ដុល្លារបាទហើយបើសិនជាស្វាមីភរិយាចូលបាទពីរនាក់ក្រុមការងាររបស់យើងគាត់មានតម្លៃពិសេសជូនបាទអញ្ចឹងបើសិនជាមានស្វាមីភរិយាបាទខ្ញុំលើកទឹកចិត្តឲ្យចូលដោយសារបើសិនជាចូលហើយខ្ញុំជឿថាសេចក្តីស្រឡាញ់ដូចពេលទៅតែការមួយខែពីរខែដំបូងចឹងបាទស្រឡាញ់នេះកាន់តែខ្លាំងបាទអូលោកលឿនមែនតើបាទអញ្ចឹងសង្ស័យចូល YouTube ផាញ់អូហើយបាទបានប្រហែលថ្ងៃណាត់គ្នាទៅបាទរៀបចំកម្មវិធី honeymoon ទៅជាបន្តបន្តបាទអញ្ចឹងស្វាមីភរិយាខ្ញុំលើកទឹកចិត្តឲ្យចូលរួមគ្នានៅក្នុងកម្មវិធី YouTube ផាញ់អូដោយសារបន្តពីកម្មវិធីនេះទៅខ្ញុំជឿថាស្ថានភាពនៃក្តីស្រឡាញ់មានដូចតាំងពីពេលយើងកាលហើយថ្មីថ្មីចឹងបាទអូខេអញ្ចឹងអូមានសំណួរបាទលោកជនសុជាតិបាទសួស្តីលោកគ្រូតើមានវិធីសាស្ត្របែបណាទើបយើងអាចរកចំណូលរកចំណូលបែបណាទើបគ្រប់នឹងទិញឡានមួយគ្រឿងដេញមួយប្លង់ក្នុងពេលតែមួយក្នុងកំពុងខ្វះលុយអញ្ចឹងបាទអូខេអានឹងខ្ញុំជឿថាមានវិធីសាស្ត្របាទប៉ុន្តែសំខាន់ការលៃលោកតើតែយើងសិក្សាមើលសិនបាទសិក្សាមើលសិនតើតារងៃលោកនៅក្នុងកលានៅក្នុងទីតាំងណាមានន័យថាដូចយើងទៅជួបលោកដុកទ័រអញ្ចឹងគាត់សិក្សាមើលប្រព័ន្ធឈាមរបស់យើងជាតិស្កររបស់យើងជាតិអាស៊ីតរបស់យើងអញ្ចឹងខ្ញុំលោកត្រូវដឹងថាតើស្ថានភាពហិរញ្ញវត្ថុរបស់លោកនៅណាបាទស្ថានភាពនៃការងាររបស់លោកប្រាក់ទី1ស្ថានភាពប្រាក់ចំណូលបាទទី2លុយសន្សំដែលមាននៅប្រមាណបន្តមកទៀតមានទ្រព្យធនអីខ្លះដែលអាចប្រវល់ចុះឡើងបានបាទយើងអាចមានវិធីសាស្ត្រនៅក្នុងការទទួលបាននៅរបស់2ក្នុងពេលតែ1បាទប្រមាណថាយើងមានលុយតែ20,000ឧទាហរណ៍មានលុយ20,000ហើយយើងចង់ទិញដីផងយើងចង់ទិញឡានផងឬក៏យើងចង់ចាប់ផ្ដើមអាជីវកម្មផងយើងចង់ទិញឡានផងក្នុងពេលតែមួយលុយតែ20,000បើសិនតែយើងទិញឡានតម្លៃយើងមកថា20,000យើងអស់20,000ប៉ុន្តែបើសិនតែយើងប្រើភាពវៃឆ្លាតបន្តិចបាទលុយ20,000នឹងយើងបើអាជីវកម្មក៏បានឬក៏លុយ20,000យើងទិញដីឬក៏កក់ផ្ទះក៏បានហើយយើងទិញឡានក៏បានបាទប៉ុន្តែសំខាន់តើ
យើងនៅណាបាទយើងនៅណាហើយភាពវិជ្ជាឆ្លាតរបស់យើងនៅណាអញ្ចឹងសំខាន់តតែធ្វើការពិគ្រោះយោបល់យើងអាចខ្ញុំមិនអាចផ្ដល់អ្វីមួយដែលខ្ញុំមិនបានដឹងថាតើស្ថានភាពយើងនៅទីណាជួនកាលអ្វីដែលខ្ញុំផ្ដល់ទៅអាចយកទៅអនុវត្តខុសប្រហែលថាគ្រាន់តែលឺភ្លាមដើម្បីបង្ហាញថាខ្ញុំជាអ្នកចេះខ្ញុំថាអូដើម្បីទទួលបាននៅរឿងពីរក្នុងពេលទី1លោកត្រូវធ្វើចេះយកទៅអនុវត្ត3 4ថ្ងៃក្រោយមកឬក៏2ខែក្រោយមកផុសតាម Facebook បាទផុសតាម Facebook ហើយយកសម្លេងខ្ញុំយកទៅផ្សព្វផ្សាយទៅថាអូដោយសារតែគាត់ចេះខ្ញុំក្នុងពេលទី1ខ្ញុំជ័យលុយគេខ្ញុំតិចឡានផងខ្ញុំតិចដីផងឥឡូវខ្ញុំជពាក់អង្គរគេខ្ញុំលក់តែលក់តែបាទខ្ញុំអត់ចង់ឃើញចឹងទេគឺអ្វីដែលសំខាន់គឺយើងត្រូវដឹងស្ថានភាពរបស់យើងថាតើយើងនៅណាបាទយើងនៅណាបាទយើងនៅណាហើយយើងប្រាក់ចំណូលរបស់យើងយ៉ាងម៉េចស្ថានភាពលុយកាក់របស់យើងនៅទីតាំងណាហើយយើងគឺជាមនុស្សឆ្លាតវៃក្នុងភាពជាគេហៅថាអ្នកគ្រប់គ្រងផ្នែករ៉ៃធំល្អប៉ុណ្ណាបាទចង់រៀនពីចិត្តសាស្ត្រលក់ផ្ទះល្វែងមួយកន្លែងលោកគ្រូព្រោះអស់លទ្ធភាពប៉ងលោកបាទបារររោណាក់ទិញហើយបាទអូខេខ្ញុំជឿថាអ្វីដែលលោកនេះនារដីដែលជួបនឹងមិនមែនតែលោកទេសូម្បីតែអ្នកផ្សេងផ្សេងទៀតក៏ជួបដែរដោយបងស្រីមួយដែលខ្ញុំបាទធ្វើការជាមួយក៏គាត់មានបញ្ហានឹងដែរហើយគាត់បានដោះស្រាយបានជាទូទៅមិនមែនន័យថាយើងធ្វើភ្លាមយើងបានភ្លាមនោះទេអញ្ចឹងយើងត្រូវការភាពអត់ធ្មត់យើងត្រូវការស្គាល់មនុស្សបាទសម្រាប់ខ្ញុំជឿជាក់ថាការរាប់អានមនុស្សឲ្យបានច្រើនការស្គាល់មនុស្សឲ្យបានច្រើនយើងមានឱកាសនៅក្នុងការធ្វើកិច្ចការដែលយើងគិតថាយើងដើរទល់ច្រកបានលឿនជាងបើសិនជាយើងដើរទល់ច្រករួចហើយយើងនៅតែគិតការទុកបាទយើងពិបាកក្នុងការដោះស្រាយបាទអញ្ចឹងដោយសារខ្ញុំបើកវងកញ្ចក់បន្តិចដោយសារនៅពេលនេះម៉ោងបាទខ្ញុំធ្វើបាន46នាទីអូបាទតែពិតខ្ញុំគួរតែសម្រាប់បាទត្រូវតែខ្ញុំគ្រាន់តែបង្ហើបអញ្ចេះបាទនៅឆ្នាំ2001 2002បាទនៅសហរដ្ឋអាមេរិកបន្ទាប់ពីឆ្នាំ2000មកទីផ្សារមូលបត្រពិសេសតាក់ទងជាមួយនឹងអ៊ីនធឺណិតឬក៏ website ឲ្យតែពាក្យថា .com នៅពេលនោះបាទល្បីមែនតើឲ្យតែក្រុមហ៊ុនណាមួយចាប់ផ្ដើមហើយមានពាក្យថា .com បាទល្បីយកម្នាក់ប្រឹងទិញ share ដល់ពេលអញ្ចឹងឆ្នាំ2000 share របស់ពួក .com វាធ្លាក់ចុះដែលគេហៅថា .com bubble ដល់ពេលហ្នឹងអ្វីដែលល្អគឺ real estate បាទម្នាក់គឺចាប់ផ្ដើមបោកមកធ្វើ real estate ហើយនៅពេលហ្នឹងធនាគារចាប់ផ្ដើមផ្ដល់ឱកាសបាទផ្ដល់ឱកាសយ៉ាងម៉េចបាទមានភាពងាយស្រួលនៅក្នុងការខ្ចីលុយពីធនាគារហើយម្ចាស់គម្រោងសាងសង់ផ្ដល់រូបភាពមួយគឺអូខេទិញផ្ទះខ្ញុំមិនចាំបាច់កក់រួចហើយគ្រាន់តែបង់ប្រចាំខែបាទអញ្ចឹងរឿងហ្នឹងកើតមានឡើងនៅសហរដ្ឋអាមេរិកនៅឆ្នាំ2000 2001 2002ហើយជាបន្តបន្ទាប់អ្នកដែលគាត់ចំណាញ់គឺគាត់លក់ចេញវិញនៅឆ្នាំ2005 2006ដល់ពេលឆ្នាំ2007 2008យើងដឹងថាមានរឿងអីកើតឡើងគឺវិបត្តិសេដ្ឋកិច្ចហិរញ្ញវត្ថុវិបត្តិសេដ្ឋកិច្ចពិភពលោកបាទផ្នែកហិរញ្ញវត្ថុបាទអញ្ចឹងនៅពេលនោះធ្វើឲ្យមានបញ្ហាវិបត្តិហិរញ្ញវត្ថុកើតមានឡើងពិសេសនៅក្នុងវិស័យ real estate ចាប់ផ្ដើមមាននៅឆ្នាំ2000វិបត្តិសេដ្ឋកិច្ចតទៅជាមួយវិស័យ stock market
បាទអញ្ចឹងជាទូទៅវាកើតមានអញ្ចឹងអ្វីដែលខ្ញុំមើលឃើញវាអាចកើតមាននៅស្រុកយើងដែរបើសិនជាយើងអត់ចេះនៅក្នុងការគ្រប់គ្រងអារម្មណ៍គ្រប់គ្រងហិរញ្ញវត្ថុគ្រប់គ្រងនៅក្នុងការប្រើប្រាស់យុទ្ធសាស្ត្រឲ្យបានត្រឹមត្រូវនៅពេលដែលសមស្របបាទដែលនៅពេលនេះអខ្វូតមួយដែលខ្ញុំចង់លើកយកជូនសម្រាប់អស់លោកសិស្សបងប្អូនយើងដែលលោក Robert L. លោក Tony Robbins គាត់និយាយថា Do the right thing at the wrong time equal pain ឬក៏គាត់និយាយថា Do the right thing at the wrong time equal failure បាទធ្វើរឿងត្រឹមត្រូវនៅពេលខុសអាចបង្កឲ្យទទួលបាននូវភាពបរាជ័យបាទអញ្ចឹងយើងប្រយ័ត្នបាទយើងចេះយើងដឹងប៉ុន្តែបើសិនជាយើងធ្វើរឿងដែលត្រឹមត្រូវនៅពេលខុសយើងអាចបរាជ័យបាទអូខេខ្ញុំថានិយាយតិចប៉ុន្តែឥឡូវរហូតដល់បាទ48នាទីបាទខ្ញុំសរសើរខ្លួនឯងពីមកពេលទៅមកពេលខ្ញុំមានអារម្មណ៍ថាខ្ញុំប្រកែកនិយាយហើយអញ្ចឹងអ្វីដែលខ្ញុំត្រូវធ្វើនៅពេលបច្ចុប្បន្នគឺខ្ញុំត្រូវប្រកែកធ្វើបាទដូចនៅពេលបច្ចុប្បន្ននេះអ្វីដែលយើងត្រូវធ្វើម្នាក់ពីណាក៏ចេះដែរឥឡូវហ្នឹងបាទដោយសារចង់ចេះចង់ដឹងយើង search អ៊ីនធឺណិតតែបន្តិចទៅដឹងចេះហើយតែអ្វីដែលសំខាន់ចេះធ្វើបាទប្រឹងធ្វើទាំងអស់គ្នាជោគជ័យទាំងអស់គ្នាជួយគ្នាទៅវិញទៅមកហើយដូចខ្ញុំសរសេរនៅក្នុង blog របស់ខ្ញុំហើយពិសេសអ្វីដែលខ្ញុំមើលឃើញ YouTube Point O គឺជាសហគមន៍មួយដែលពោពេញទៅដោយមនុស្សដែលប្រកែកធ្វើបាទឥឡូវគាត់ប្រកែកធ្វើឲ្យមនុស្សដែលចេះសហការគ្នាសហការគ្នាមានចិត្តបរិសុទ្ធស្អាតស្អំអត់ចេះកេងប្រវ័ញ្ចគ្នាអត់ចេះបាទបលែងបឡំគ្នាគឺជួយគ្នាដោយសុទ្ធចិត្តបាទហើយនៅក្នុង Mastery 2.0 ក៏ដូចគ្នាដែរអ្វីដែលយើងកំពុងតែធ្វើគឺយើងបង្កើតភាពស្អាតស្អំនៅក្នុងបេះដូងនៅក្នុងចំណោមគ្នាយើងនៅក្នុង YouTube 2.0 និង Mastery 2.0 ហើយនៅពេលដែលយើងជួយគ្នាគឺយើងជួយដោយភាពស្អាតស្អំជួយដោយសុទ្ធចិត្តបាទអញ្ចឹងអ្វីដែលយើងដើរជាមួយគ្នាយើងទទួលបាននូវអារម្មណ៍មួយគឺមានទំនុកចិត្តបាទអូខេអញ្ចឹងនៅទីនេះអ្វីដែលខ្ញុំផ្ដល់ជូនសម្រាប់អស់លោកសិស្សបងប្អូនយើងគឺថាគឺជារឿងមួយដែលល្អប្រសើរមែនទែនហើយខ្ញុំជឿថាអរលោកសិស្សបងប្អូនយើងចាប់បានចំណុចគន្លឹះដែលធ្វើឲ្យអរលោកសិស្សទទួលបានភាពជោគជ័យបាទអូខេអញ្ចឹងនៅពេលនេះបាទបាទខាងវិសិទ្ធសូមអរគុណច្រើនបាទខ្ញុំលើកទឹកចិត្តឲ្យអរលោកសិស្សបងប្អូនយើងបើសិនជានៅម្នាក់ឯងនិយាយតាមខ្ញុំបាទ Every day in every way I become better and better. Every day in every way I become stronger and stronger.I live my life as a mastery, not a misery. បាទខ្ញុំបាទខាមិសិតសូមអរគុណច្រើនបាទសូមជម្រាបលា